អង្គការ WHO បានចេញសេចក្តីប្រកាសក្នុងរយៈពេលតែ24ម៉ោងអ្នកឆ្លង COVID-19 មានឡើងដល់11,000ករណីទូទាំងពិភពលោកអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានប្រកាសថាមនុស្សចំនួន19,955នាក់បានឆ្លងវីរុសកូវីដ-ថ្មីក្នុងរយៈពេលតែ24ម៉ោងតែប៉ុណ្ណោះកាលពីព្រឹកថ្ងៃអាទិត្យម្សិលមិញនេះគណៈស្ថានការនៃរាជរដ្ឋាភិបាលគឺកាន់តែអាក្រក់ខ្លាំងឡើងហើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានស៊ិនហួរនាព្រឹកថ្ងៃអាទិត្យទី16ខែមីនាឆ្នាំ2020នេះបូកថែមតួលេខខាងលើនេះធ្វើឲ្យចំនួនអ្នកឆ្លងទូទាំងសកលលោកក្រៅពីប្រទេសចិនកើនឡើងរហូតដល់72,469អ្នកហើយប្រទេសដែលកំពុងរងគ្រោះធ្ងន់បំផុតនាពេលនេះគឺអ៊ីតាលីមានអ្នកឆ្លងជាង24,000ករណីអ៊ីរ៉ង់13,000ករណីកូរ៉េខាងត្បូង8,000ករណីនិងអេស្ប៉ាញ8,000ករណីដោយឡែកសហរដ្ឋអាមេរិកអ៊ីរ៉ង់បារាំងនិងអង់គ្លេសកំពុងបង្ហាញសញ្ញាឈានទៅរកភាពធ្ងន់ធ្ងរខ្លាំងទៀតផងគួរបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះមនុស្សជាង150,000នាក់ហើយបានឆ្លង COVID-19 បណ្ដាលឲ្យចំនួន144ប្រទេសនៅទូទាំងផែនដីដែលមានប្រទេសផ្លូវការចំនួន193និងប្រជាជនសរុបជាង7,000លាននាក់អង្គការសុខភាពពិភពលោក WHO បានអំពាវនាវឲ្យមនុស្សគ្រប់គ្នាប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាត COVID-19 ឲ្យបានខ្លាំងក្លាជាទីបំផុតគណៈដែលអគ្គលេខាធិការ UN បានប្រាប់ឲ្យគ្រប់ប្រទេសធ្វើសង្គ្រាមដើម្បីកម្ចាត់មេរោគ COVID-19 ខ្ញុំបាទប៊ុនណាពីទូទួអនឡាញ TNM PKM គ្រឿងសម្អាងពីប្រទេសកូរ៉េ